ការប្រកាសណែនាំឲ្យមានការផ្អាករាល់កម្មវិធីប្រគំតន្ត្រីនៅទូទាំងប្រទេសនេះគឺបន្ទាប់ពីក្រសួងសុខាភិបាលបានរកឃើញមានករណីអ្នកឆ្លងជំងឺ ដោយយោងតាមអនុសាសន៍សម្ដេចនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាសូមឲ្យមានការផ្អាកកម្មវិធីប្រគំតន្ត្រីនៅតាមទីធ្លាសាធារណៈចាប់ពីថ្ងៃទី 17 ខែមិនិលឆ្នាំ 2020 រហូតដល់ពេលជំងឺ Covid-19 បានធូរស្រាលស្របពេលដែលក្រសួងបានប្រកាសឲ្យមានការផ្អាកកម្មវិធីប្រគំតន្ត្រីនៅតាមទីធ្លាសាធារណៈដែលមានមនុស្សចូលរួមច្រើនកុះករនៅទូទាំងប្រទេសនោះ ជាការកត់សម្គាល់ឃើញមានតារាចម្រៀងប្រុសស្រីខ្មែរយើងជាច្រើនរូបបានសម្ដែងការគាំទ្រនិងខ្លះទៀតក៏និយាយត្អូញត្អែពីការបាត់បង់ចំណូលផងដែរក្រោយពេលអ្នករៀបចំកម្មវិធីប្រកាសលោកចោលហេតុផលនេះហើយទើបធ្វើឲ្យតារាចម្រៀងខ្មែរយើងប៉ុន្មានរូបត្អូញត្អែពីការបាត់បង់ចំណូល កម្មវិធីប្រគំតន្ត្រីមួយចំនួនដែលនាយបានទទួលនៅពេលកន្លងនោះពេលនេះត្រូវបានបាត់បង់ជាបន្តបន្ទាប់ខណៈដែលអ្នករៀបចំកម្មវិធីបានសម្រេចសម្ផ្អាកមួយរយៈឬក៏លើកពេលរហូតដល់ជំងឺ Covid-19 មានសភាពស្ងប់ស្ងាត់ទៅវិញមិនខុសគ្នាពីនាយជើមនោះតារាកំប្លែងនាយពាក់មីឯនោះវិញក៏បានត្អូញត្អែដែរថាចំពោះកម្មវិធី Concert ដែលខ្លួនទទួលនោះក៏ត្រូវបានលុបចោលអស់ផងដែរ ចំណែកឯតារាចម្រៀងលោកជុំលីណូក៏បានរៀបរាប់ដែរថាអស់ ក៏បានសម្ដែងការគាំទ្រចំពោះវិធានការរបស់ក្រសួងដែលបានសម្រេចឲ្យមានការផ្អាកការប្រគំតន្ត្រីនៅតាមទីធ្លាសាធារណៈដែលមានមនុស្សចូលរួមច្រើនកុះករចាជាការពិតណាស់បងប្អូនវីរុសកូវីដ-19 នេះគឺពិតជាធ្វើឲ្យមនុស្សជាច្រើនលំបាកមិនត្រឹមតែខ្លាចជំងឺនេះតែមុខនោះទេ ថែមទាំងខាត់បងថវិកាពេលវេលាជាច្រើនដោយសារតែមិនហ៊ានចេញក្រៅមិនហ៊ានធ្វើការងារនេះការងារនោះពីព្រោះថាខ្លាចឆ្លងហើយដោយតារាចម្រៀងគាត់ក៏បានត្រូវផ្អាកការច្រៀងរបស់គាត់ផងដែរធ្វើឲ្យបាត់បង់ចំណូលចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា